សួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះគឺប្លុកថ្មីហើយក៏បានទៅដើរលេងនៅទីរួមកម្សាន្តមួយគឺសប្បាយមែនទែនបងប្អូនទាំងអស់គ្នាបាទហើយនេះគឺខ្ញុំបានជិះម៉ូតូទៅប្រហែលជា3ម៉ូតូបងប្អូនទាំងអស់គ្នាបាទគឺយើងទៅលេងនៅកន្លែងទីរួមកម្សាន្តមុងរទ្ធីបងប្អូនទាំងអស់គ្នាគឺល្បីយូរហើយបងប្អូនទាំងអស់គ្នាហើយក៏អត់មានពេលទៅអញ្ចឹងណាបងប្អូនទាំងអស់គ្នា ឥឡូវយើងមានពេលទៅហើយគឺយើងចាប់ផ្ដើមជិះទៅតាមផ្លូវលំមួយដែលផ្លូវលំតាមវាលស្រែអីចឹងណាបងប្អូនទាំងអស់គ្នាដោយសារយើងធ្លាក់តាម map គឺ map ទៅតម្លាក់ map មកគឺយើងធ្លាក់ទៅតាមហ្នឹងមកអានេះយើងចូលទិញអីសិនហើយយើងក៏ចាប់ផ្ដើមចូលទៅតែម្ដងបាទហើយអានេះគឺយើងផ្លូវយើងចូលទៅចឹងណាបងប្អូនទាំងអស់គ្នាបាទហើយយើង ចូលទៅគឺស្អាតមែនទែនមានភ្នំមានអីចឹងណាបងប្អូនហើយយើងទៅពេលហ្នឹងគឺធម្មជាតិគឺអែមមែនទែនហើយខ្ញុំក៏ចាប់ផ្ដើមចូលទៅកន្លែងប៉ណ្ណាំងឡានតែម្ដងបាទនេះខ្ញុំទៅដល់កន្លែងប៉ណ្ណាំងឡានហើយក៏ខ្ញុំបានចូលទៅដែរបងប្អូនទាំងអស់គ្នាបាទនេះគឺរូបភាពគឺខ្ញុំបានថតចឹងណាឥឡូវយើងចាប់ផ្ដើមថតរូបភាពថតដីទៅដោយសារយើងអត់ដែរទៅណាបងប្អូនទាំងអស់គ្នាហើយបងប្អូននាំទៅឥឡូវយើងចាប់ផ្ដើមថត ឡងដែលយើងបានជិះឡានជិះអីណាបងប្អូនទាំងអស់គ្នាគឺអែមមែនតែនហើយគឺកន្លែងនេះគឺប្លង់ដាក់មកគឺអែមចំណងស្អាតមែនតែនហើយអឺបងប្អូនណាដែលធ្លាប់ចូលទៅលេងហ្នឹងគឺដឹងហើយគឺសប្បាយមែនតែនហើយចូលទៅបានប៉ុណ្ណឹងបានអីចឹងណាជាមួយក្រុមដែលយើងបានទៅជាមួយគឺអែមមែនតែនបាទហើយក៏យើងចាប់ពីហ្នឹងយើងចាប់ដើមចូលទៅមើលសត្វមើលអីចឹងណាបងប្អូនទាំងអស់គ្នាឥឡូវយើងចាប់ដើមចូលទៅមើលសត្វ ចូលទៅមើលសត្វយើងឃើញដើមនេះធំមែនទែនបងប្អូនទាំងអស់គ្នាមិនមែនទូចទេបងប្អូនគឺធំអាយុប្រហែលជា200ឆ្នាំហើយគឺសាច់អណ្ដើកហ្នឹងគឺចាស់មែនទែនតែធំមែនទែនបងប្អូនជាលើកទី1ដែរគឺខ្ញុំបានឃើញគឺប្លែកមែនទែនបាទហើយនេះយើងក៏បានថតសកម្មភាពសត្វជាច្រើនមែនទែនសត្វនិយាយទៅសត្វដូចជាកម្រងមែនទែនគឺ សត្វដែលគេយកមកពីបរទេសចឹងណាបងប្អូនទាំងអស់គ្នាមានស្វាមានអីចឹងណាបងប្អូនបាទក្នុងវីដេអូនេះគឺខ្ញុំថតសកម្មភាពដែលខ្ញុំបានថតសត្វថតអីចឹងណាហើយអានេះកម្ពុជាបាទអានេះផ្លូវយើងទៅដើរទៅមើលសត្វចឹងណាអានេះសត្វគេហៅសត្វអីណាបងប្អូនខ្ញុំមិនសូវស្គាល់ដែរវាចង់ផ្លេចសត្វហ្នឹងគឺខ្ញុំស្គាល់តែផ្លេចតែ បាទនេះគឺសត្វមកពីបរទេសនេះគេហៅបកគោយៈមិនទេនេះធំមែនតែនបងប្អូនវ៉ាវមានពុកមាត់ទៀតមិនធម្មតាទេអានេះសត្វមៀមបងប្អូនវ៉ាវភ្នែកនៅខ្មៅបងមិនដឹងមៀមក៏ស្អីនេះទីទុយហៅប្រហែលជាអាចនឹងទីទុយបងប្អូនទាំងអស់នេះបាទអានេះស្វានេះបើស្វានេះក៏នេះដែរវាហៅវាតែគេឲ្យដាក់ចំណីទេបងប្អូនដាក់ចំណីគេផា គេឲ្យដាក់ទេអញ្ចឹងយើងអាចចូលបានទៅមើលបានទៅកាន់ដៃអញ្ចឹងណាបងប្អូននេះបាទពិតជាកំសត់ណាដោយសារអត់មានអ្នកដាក់ចំណីឲ្យគេអត់ឲ្យដាក់គេអត់តដល់មកគេដាក់បាទនេះកងោកបងប្អូនទាំងអស់គ្នាបាទកងោកហើយមានសត្វច្រើនមែនតើកងោកផងសត្វអីនេះអូនេះមន់ស្រែបងមន់ស្រែមន់ព្រៃបងប្អូនទាំងអស់គ្នាមន់ព្រៃច្រឡំមន់ស្រែ សត្វហ្នឹងគឺជាវារាងសអាហ្នឹងហៅមន់ព្រៃឯងអានេះសត្វនេះសត្វកកែសត្វនេះក៏ចេះនិយាយដែរបងប្អូនចេះនិយាយទៀតហើយនេះគឺសកម្មភាពនិយាយប៉ុន្តែខ្ញុំមិនបានដាក់សំឡេងទេបាទដោយសារនេះអានេះគេហៅកដុលនេះក៏នេះដែរនេះកដុលនេះគឺថ្លៃដែរបងប្អូនគេយកមកចិញ្ចឹមបាទ ពណ៌វាស្អាតមែនទែនពណ៌វាលាយក្រហមលាយគ្រប់ពណ៌ហ្មងគឺស្អាតមែនទែនបាទឃើញគួរឲ្យតែស្រឡាញ់មែនទែនគួរឲ្យស្រឡាញ់បាទព្រោះអីអានេះប្រគួយនេះវាបាទប្រគួយដូចជាមកយកមកពីបរទេសណានេះប្រគួយនេះស្រុកខ្មែរគ្មានទេបាទឥឡូវយើងមកដល់កន្លែងញ៉ាំបាយហើយកន្លែងយើងទិញបាយមិញឥឡូវយើងជុំគ្នាញ៉ាំបាយចឹងណាបងប្អូនទាំងអស់គ្នាបាទ ហើយកញ្ចក់គេក៏មាន
កន្លែងឲ្យយើងអង្គុយដែរបងប្អូនទាំងអស់គ្នាបាទហើយអានេះយើងមកដល់កន្លែងនេះគឺចប់ប្លុកយើងប៉ុណ្ណឹងបាយបាយបងប្អូន Ê, bố ơi. Bố. Kệ. Kệ. Ê bố.